បាទជំរាបសួរស្វាគមន៍មកកាន់តម្រុយឆ្នោតយួនប្រចាំថ្ងៃរបស់ខ្ញុំថ្ងៃនេះហើយថ្ងៃនេះខ្ញុំក៏មានតម្រុយថ្មីសម្រាប់ចែកជូនបងប្អូនទាំងអស់គ្នាបន្តទៀតសម្រាប់ថ្ងៃទី27ខែ5 2026 ABCD នឹងម៉ោង4:35និងម៉ោង6:30នាទីណាបាទមុនដល់តម្រុយថ្មីយើងមើលថ្ងៃទី26ខែ5 2026បាទថ្ងៃទី25ថ្ងៃទី26ខែ5 2026ពេលល្ងាចគឺអត់ចូលទេបាទអត់ចូលទេគឺវាមកបានលេខ1និងលេខ3ប៉ុន្តែវាអត់ជុំគ្នាទេវាអត់វាមកមែនប៉ុន្តែអត់ជុំគ្នាទេវានៅឆ្ងាយពីគ្នាណាអញ្ចឹងពេលល្ងាចស៊ីហើយមើលពេលយប់វាចូលពេលយប់គ្រាប់លេខ39ណាវាចូលលេខរង39ហើយបោះ A ទៀតហើយនេះចូលដែរប៉ុន្តែចូលមិនសូវល្អប្រហែលទេណាបើសិនជាចូលបោះ BCD អាចនឹងមានបងប្អូនត្រូវខ្លះតែនេះមកបោះ A ហើយលេខ39លេខរង39មកបោះ A ពេលយប់ម៉ោង6:30នាទីយ៉ាងថ្ងៃនេះល្ងាច C ចូលបានយប់មកគ្រាប់លេខ39បោះ A បាទហើយតម្រុយថ្មីយើងក៏មានដែរតម្រុយថ្មីយើងមានលេខ2លេខ1លេខ5លេខ6ហើយបងប្អូនចាប់លេខល្អដូចរដងចឹងមក25 16 21 56លេខល្អរបស់យើងមាន4គ្រាប់ហើយលេខរងយើងចាប់ពីគ្រាប់មកលេខ51និង26លេខរង51 26ហើយលេខទាំងអស់ហ្នឹងបើសិនជាយើងចាប់ឲ្យអស់លេខទាំងអស់គឺមាន12គ្រាប់ណាប៉ុន្តែយើងចាប់រើសយកតែលេខល្អៗសម្រាប់ឲ្យបងប្អូនសងសំណាងហើយដូចយើងលេងដូចរដងហ្នឹងលេងបោះដែលល្អលេងគឺបោះ BC ណាអញ្ចឹងលេខនេះគឺ25 21 16 56 51 26សម្រាប់ថ្ងៃទី27ខែ5 2026 ABCD ម៉ោង4និងម៉ោង6ណាហើយសម្រាប់ប៉ុស្តិ៍ដែលល្អគឺប៉ុស្តិ៍ B និងប៉ុស្តិ៍ C បាទអរគុណបងប្អូនជូនពរបងប្អូនហេងៗសម្រាប់ថ្ងៃនេះទៀត។